សួស្តីពុកម៉ែបងប្អូនទាំងគ្នាវិលមកកាន់ត្រឡប់ជាមួយនឹង Channel K Money Online ទៀតហើយអូខេថ្ងៃនេះដែរខ្ញុំមាន website ថ្មីទៀតហើយចង់ចែកជូនពុកម៉ែបងប្អូនទាំងគ្នាឲ្យរកលុយ free ជាមួយនឹង website នេះអូខេគឺ website មួយហ្នឹងគឺនេះយើងទិញអាម៉ាស៊ីនធ្វើនំទៅគឺយើងនឹងទទួលបានចំនួននំអូខេយើងទិញតាមនេះចាំមើលចាំតិចនេះយើងទិញអាម៉ាស៊ីនកិននំនេះអាមយើងទិញម៉ាស៊ីនធ្វើនំនឹងទៅគឺវានឹងរកលុយវានឹងធ្វើនំផលិតនំចេញមកគឺយើងនឹងទទួលបានលុយហើយអូខេគឺយើងចោះឈ្មោះដំបងវា free ចំនួនដល់4លាន50000 CR អូខេគឺវាពិតជាច្រើនមែនទេតែខ្ញុំទិញបានតាមម៉ាស៊ីនផលិតនំហ្នឹងបានតែមួយឯងព្រោះខ្ញុំទិញយកអាថ្លៃមកគឺយើងឆាប់ប្រើអាកាក់ហ្នឹងឆាប់បានដកលុយចឹងណាអូខេតោះឥឡូវកុំឲ្យខាត់ពីយូទៅមើលពីរបៀបចោះឈ្មោះជាមួយនឹង website មួយនឹងបងប្អូនអូខេចាំតិចហ្នឹងហើយគឺ website ហ្នឹងគឺថ្មីទេគឺខ្ញុំទុំនេះហ្នឹងហើយនៅពេលដែលពុកម៉ែបងប្អូនបងប្អូនចុចតាម link របស់ខ្ញុំគឺវាមិនមែនចេញតម្រងបែបហ្នឹងទេគឺពុកម៉ែបងប្អូនបងប្អូនដឹងហើយគឺ website ចុចតែកន្លែងនេះទេដើម្បីចោះឈ្មោះអូខេចុចកន្លែងហ្នឹងទៅវានឹងចេញផ្ទាំងមួយនេះហើយចេញផ្ទាំងមួយហ្នឹងដើម្បីឲ្យពុកម៉ែបងប្អូនបងប្អូនចោះឈ្មោះបានអូខេហ្នឹងហើយគឺចោះឈ្មោះគឺនេះគឺជាគំរូរបស់ខ្ញុំឲ្យពុកម៉ែបងប្អូនបងប្អូនមើលលោពុកម៉ែបងប្អូនបងប្អូនអត់យល់ពីរបៀបចោះឈ្មោះចឹងណាឥឡូវខ្ញុំធ្វើចេះមួយដើម្បីឲ្យយល់ទាំងអស់គ្នាតំបងដាក់ឈ្មោះរបស់យើងមកហើយ Gmail password password អញ្ចឹងបានន័យថា password ទី3ទី4ហ្នឹងគឺវាដូចគ្នាហើយគ្រីកន្លែងកឡោនទូចនេះមួយមកហើយវាយកន្លែងកាប់ឆារបស់វានេះលេខរបស់វានេះលេខកន្លែងនេះមិនគឺកន្លែងនេះត្រូវយកដាក់ឲ្យដូចគ្នាកន្លែងនេះអូខេហើយចុចពីកន្លែងនេះទៅគឺអាចចោះឈ្មោះបានហើយគឺងាយស្រួលទេតោះឥឡូវយើងចូលទៅកាន់ website ទាំងអស់គ្នាអូខេនៅពេលដែលពុកម៉ែបងប្អូនទាំងគ្នាចោះឈ្មោះហើយចូលទៅក្នុងនឹងគឺពុកម៉ែបងប្អូនទាំងគ្នាតម្រូវឲ្យយក Gmail របស់វានឹងដែលយើងចោះឈ្មោះមិញហ្នឹងយកមកដាក់ line នេះហើយ password ដាក់ line នេះហើយចុច line នេះទៅចូលទៅកាន់ website មួយហ្នឹងអូខេហ្នឹងហើយនៅពេលដែលពុកម៉ែបងប្អូនតវងដែលចោះឈ្មោះហើយគឺ line នេះ free line នេះគឺចំនួនលុយរបស់គេ free ឲ្យចំនួន4លាន500000សុំទោស4លាន 50,000 សៀវអូខេគឺវាពិតជាច្រើនមែនទែនតែដោយសារតែខ្ញុំបានទិញ line ម៉ាស៊ីនផលិតនំអស់ហើយទិញបានតែមួយឯងតែវាតម្លៃដល់4លាន500000 CR អូខេនេះគឺខ្ញុំបានទិញវាបានមួយអូខេនេះគឺម៉ាស៊ីនមួយនេះអញ្ចឹងនៅក្នុងមួយម៉ោងខ្ញុំទទួលបានមួយ1លានអូសំទោស 15,000 កាក់នៅក្នុងមួយម៉ោងតោះនេះអ្នកនរគ្នាគឺបើសិនជាពុកម៉ែបងប្អូនអ្នកចង់ទិញនេះខ្ញុំចុចតើកន្លែងអាពណ៌សនេះមួយនឹងទៅគឺអាចទិញអញ្ចឹងខ្ញុំទិញអាម៉ាស៊ីនផលិតនំនឹងទៅដើម្បីផលិតនំមកយើងចាស់ឥឡូវយើងទៅមើលការផលិតនំរបស់ម៉ាស៊ីនហ្នឹងយើងបានប្រមាណនំហើយរយៈពេលដែលខ្ញុំទំចោះឈ្មោះជាមួយនឹង website មួយហ្នឹងដែរឥឡូវចាំតិចទៅហ្នឹងហើយ
គឺឥឡូវយើងមកដល់តម្រងមួយនេះហើយគឺពួកបងប្អូនទាំងអស់គ្នាសូមចុចកន្លែងនេះអាក្លោនទី4នេះគឺយើងនឹងច្បាស់ជាឃើញយើងកន្លែងហ្នឹងច្បាស់ជាឃើញម៉ាស៊ីនហ្នឹងវាផលិតនំមកយើងអញ្ចឹងណាហ្នឹងហើយគឺខ្ញុំបានចំនួន81917នំហើយហ្នឹងហើយអូខេតោះឥឡូវយើងទៅប្រមូលផលជាមួយនឹង website របស់អ្នកទាំងអស់គ្នាចុចកន្លែងខាងក្រោមហ្នឹងទៅដើម្បីប្រមូលផលអូខេនៅពេលដែលពួកម៉ែបងប្អូនទាំងអស់គ្នាប្រមូលផលគឺវាច្បាស់ជា load មកដល់ឥឡូវនេះឃើញទេឃើញកាក់លុបសំទោសនំអាចចំនួននំហ្នឹង load មកឥឡូវហ្នឹងហើយចុចក្លោនទី5ម្ដងចឹងក្លោនទី5ឃើញទេយើងច្បាស់ជាឃើញទាំងអស់គ្នានៅកន្លែងនេះចឹងពួកម៉ែបងប្អូនទាំងអស់គ្នាចុចកន្លែងនេះទៅគឺវានឹងប្រម៉ូហើយចឹងប្រម៉ូឃើញខ្ញុំបានរហូតដល់ប៉ុណ្នេះហើយអូខេគឺងាយស្រួលមែនទែនហើយអាឡៃតម្លៃខាងលើនេះហើយតម្លៃខាងក្រោមគឺវាឲ្យស្មើគ្នាមែនទែនគឺចំនួន4103អាខាងក្រោម4103ដូចគ្នា website នេះគឺថ្លៃមែនទែនគឺកាក់របស់វាសំទុះចំនួនកាក់របស់វាហ្នឹងគឺវាថ្លៃហ្នឹងហើយហ្នឹងហើយគឺងាយស្រួលមែនទែនសម្រាប់ការចោះឈ្មោះបើពុកម៉ែបងប្អូនទាំងអស់គ្នាគេថាចាប់អារម្មណ៍ឬក៏ចូលចិត្តរកលុយតាម website free free អញ្ចឹងអាចចោះឈ្មោះតាម link របស់ខ្ញុំបានដើម្បីរកលុយ free ជាមួយ website មួយហ្នឹងអូខេហ្នឹងហើយបើសិនជាចូលចិត្តចូលចិត្តការរកលុយជាមួយនឹង website ហ្នឹងហើយ complete ចោះឈ្មោះជាមួយនឹង website មួយហ្នឹងទាំងអស់គ្នាអញ្ចឹងនៅពេលពុកម៉ែបងប្អូនទាំងអស់គ្នាចោះឈ្មោះជាមួយ website មួយហ្នឹងសាក់រ free មួយវាទៅគឺយើងនឹងទទួលបានផលជាមួយ website មួយហ្នឹងហើយបើសិនជាពុកម៉ែបងប្អូនទាំងអស់គ្នាចង់ដាក់លុយចូលនៅក្នុង website មួយហ្នឹងក៏បានដែរគឺអត់បញ្ហាទេអូខេតែយីទៅនៅពេលដែលដាក់គឺយើងមានទំនួលខុសត្រូវលើខ្លួនឯងអញ្ចឹងបើសិនបាត់បង់ក៏ជានេះរបស់ខ្លួនឯងគឺអត់មាននរណាម្នាក់ទទួលខុសត្រូវជំនួសយើងទេគឺយើងដាក់ខ្លួនឯងបានខ្លួនឯងអញ្ចឹងណាអូខេអញ្ចឹងគឺខ្ញុំអត់មានអីច្រើនទេខ្ញុំក៏មានតែប៉ុណ្្នឹងដែរដែលចង់មកចែកលេខចែកជូនពុកម៉ែបងប្អូនទាំងគ្នាឲ្យដឹងពី website ថ្មីអញ្ចឹងណាអូខេហ្នឹងហើយខ្ញុំមានតែប៉ុណ្្នឹងទេcomplete ជួយ like ហើយ subscribe ដាក់សញ្ញាកណ្ដឹងដើម្បីទទួលបានវីដេអូដែលថ្មីៗពី channel KH Money Online ទាំងអស់គ្នាអូខេជួបគ្នានៅវីដេអូក្រោយ